បាទសំនួរពីក្មេងស្រុកស្រែលុយតិចតួចខ្ញុំបានវិញ្ញកលើផ្នែកកសិកម្មតាត្រូវទេលោកគ្រូដើម្បីទទួលបានវីដេអូថ្មីថ្មីសូមចុច Subscribe រួចចុចសញ្ញារូបកណ្ដឹងសូមអរគុណបាទបងប្អូនតែងតែសួរបែបហ្នឹងសួរថាលុយតិចតួចវិញ្ញកលើនេះវិញ្ញកលើនោះតាត្រូវទេតោះជិលលុយតិចតួចក៏ដែរតោះជិលច្រើនក៏ដែរអ្វីដែលយើងត្រូវវិញ្ញកមុនដំបូងបំផុតគឺចំណេះដឹង ត្រូវរៀនសិនត្រូវរៀនសូត្រឲ្យមានសមត្ថភាពពិតប្រកបឲ្យមានចំណេះដឹងពិតប្រកបសិនបើមិនដូច្នោះទេយើងនឹងយោលុយតិចតួចឬក៏លុយធម្មដុំយកទៅចេះចោលឧទាហរណ៍ថាឥឡូវនេះយើងមានលុយគ្រប់គ្រាន់ឬច្រើនមកការធ្វើកសិកម្មហើយយើងក៏ទៅធ្វើធាក់ដែលយើងមានមិនមានចំណេះដឹងដល់ទៅធ្វើធាក់ដែលយើងមានចំណេះដឹងរឿងមួយចំនួនអាចជួលគេបានរឿងបច្ចេកវិទ្យារឿងបច្ចេកទេសនៃការដាំយើងឲ្យគេពិនិត្យដីពិនិត្យអាកាសធាតុ គ្រប់ជ្រុងជ្រោយអស់ហើយយើងក៏ជួលអ្នកបច្ចេកទេសមកដាក់ដាក់បានហើយប៉ុន្តែគួរថាយើងមានយើងមានតែលុយជួលគេមកប៉ណ្ណឹងគ្រប់គ្រាន់ទេថាมันគ្រប់គ្រាន់ទេដែលខាត្រូវតែមានចំណេះដឹងយើងយកផ្លាច់ឈើរបស់យើងទៅលុកនៅទីណាទីផ្សារនៃផ្លាច់ឈើទាំងនោះតើទីផ្សារនោះមាននៅកន្លែងណាខ្លះរោគទីផ្សារឲ្យខើញសិនមុននឹងយើងដាក់កសិកម្មអ្វីមួយឬក៏ធ្វើចិញ្ចឹមសัตว์ឬក៏ផលិតគ្រឿងកំប៉ុងជាដើមច្រកចែងរបស់យើងគឺរោគទីផ្សារ ហើយដើម្បីយើងរកទីផ្សារបានសេចក្តីថាយើងត្រូវចេះធ្វើចំនួនសុថាធ្វើមិនដូចដើម្បីយើងចេះធ្វើចំនួនចេះធ្វើចំនួននឹងហើយដែលយើងត្រូវសិក្សារៀនសូត្រឲ្យយើងជាមនុស្សដែលមានចំណេះដឹងចំនួនសិនអញ្ចឹងរឿងដែលយើងត្រូវធ្វើមុនដំបូងបំផុតហ្នឹងគឺត្រូវតែរៀនសូត្រសិនយើងមើលយើងចង់ធ្វើកសិកម្មយើងទៅរៀនសូត្រផ្នែកកសិកម្មរៀនសូត្រអំពីរបៀបប្រព័ន្ធនៃការធ្វើកសិកម្មរឿងរ៉ាវទាំងឡាយដែលមានការពាក់ព័ន្ធនឹងកសិកម្មក្នុងនឹងដែររឿងចំណេះដឹងវិធីសាស្ត្រជោគជ័យនឹងត្រូវតែរៀនហើយ ព្រោះយើងចង់ជោគជ័យក្នុងជីវិតក៏ដូចជាចង់ជោគជ័យក្នុងអាជីពក៏ដូចជាចង់ជោគជ័យក្នុងមុខរបររបស់យើងទាំងឡាយរឿងជោគជ័យហ្នឹងគឺជារឿងដែលយើងត្រូវរៀនដើម្បីបង្កើនប្រាជ្ញារបស់យើងឬក៏បង្កើនគណនីរបស់យើងតែទិដ្ឋិមនឹងរឿងជោគជ័យនេះឬក៏ផ្នែកនិស្ស័យជោគជ័យហ្នឹងគឺយើងត្រូវរៀនមុខរបរដែលយើងធ្វើហ្នឹងចង់ធ្វើកសិកម្មត្រូវរៀនកសិកម្មចង់ចំជុំត្រូវរៀនចំជ룹ចង់ចាំមន់ត្រូវរៀនចាំមន់ចង់ដាំក្រូចត្រូវរៀនដាំក្រូចចង់ដាំត្រែងត្រូវរៀនដាំត្រែងចង់ដាំស្វាយចន្ទីត្រូវរៀនដាំស្វាយចន្ទី រៀនតាំងពីការដាំដុះរៀនតាំងពីការថែទាំរៀនតាំងពីការយកតែកែឆ្នៃឧស្សាហកម្មធ្វើធ្វើជាផលិតផលរៀនតាំងពីការនាំចេញនាំចូលរៀនតាំងពីការរកទីផ្សាររៀនក្នុងដំណើរការនៃការប្រតិក្រលាគ្នាទាំងអស់ហ្នឹងអ្នកខ្លះស្ដាយតែពេលលារៀនសូត្រហ្នឹងអ្នកខ្លះស្ដាយតែលុយតិចតួចដែលរៀនសូត្រហ្នឹងស្ដាយពេលលារៀនសូត្រស្ដាយលុយតិចតួចរៀនសូត្រអត់រៀនសូត្របើយកលុយច្រើនទៅខ្ជះខ្ជាយទៅចាយវាយទៅ បំផ្លាញទៅនឹងការធ្វើអាជីវកម្មទាំងដែលខ្លួនមិនចេះទៅវិញនោះសម័យនេះមានការប្រកួតប្រជែងខ្លាំងណាស់កសិកម្មមិនមែនយើងគ្រាន់តែដឹងតាមរបៀបបុរាណអាចធ្វើបានទេយើងអាចធ្វើបានប៉ុន្តែបានផលតិចតម្លាយឡើងខ្ពស់ចំណាយឡើងខ្ពស់ហើយលទ្ធផលមិនល្អមិនមានស្តង់ដារអ្វីៗទាំងអស់មានរូបមន្តមានរបៀបប្រព័ន្ធមានស្នាប់ធ្នាប់សម្បិតតែយើងធ្វើស្រែចម្ការឥឡូវនេះក៏គេមានបច្ចេកទេសរបស់គេធ្វើធ្វើបាន មានប្រសិទ្ធភាពចំណាយដើមទុននៅវត្ថុធាតដើមតិចប្រើពេលវេលាតិចប្រើទឹកតិចប្រើថនធានចូលរួមតិចហើយបានលទ្ធផលច្រើនការសិក្សារៀនសូត្រជារឿងសំខាន់ជាទីបំផុតដែលយើងត្រូវធ្វើមុនដំបូងក្នុងឆាកជីវិតរបស់យើងមុននឹងយើងទៅធ្វើការមុននឹងយើងទៅរកស៊ីមុននឹងយើងទៅធ្វើអ្វីក៏ដោយគឺត្រូវរៀនសូត្រសិនបើយើងរៀនសូត្រចាស់ហើយរឿងថាដើមទុនក្នុងការរកស៊ីវាស្រាច់តយើងយើងចង់យើងចង់ប្រើលុយរបស់យើងទៅរកស៊ីក៏បានប្រសិទ្ធិបីយើងមានលុយ យើងចង់សហការជាមួយអ្នកដតៃដែលមានលុយក៏បានប្រសិនបើយើងអត់មានលុយស្រេចតើយើងដូច្នេះហើយអ្វីដែលសំខាន់បំផុតគឺយើងត្រូវមានសមត្ថភាពធ្វើវាសិនយកសមត្ថភាពទៅធ្វើវាណាកុំយកតែលុយទៅធ្វើវាអ្នកវិនិច្ឆ័យធំធំដែលគេយកលុយមកធ្វើឬដែលគេយកលុយទៅធ្វើអាជីវកម្មអ្វីមួយគឺគេមានចំណេះដឹងក្នុងរឿងអាជីវកម្មនោះរួចទៅហើយគេមិនមែនទៅលងមូលទៅលងជៀនមកធ្វើទេគេធ្វើដោយ ចំណេះដឹងសមត្ថភាពគេធ្វើដោយភាពច្បាស់លាស់ប្រកបប្រជារបស់គេ